ជំរាបសួរអ្នកនរគ្នាជួបជាមួយខ្ញុំបាទលេងហៅ Official នៅក្នុងវីដេអូថ្មីទៀតហើយយេហ្នឹងហើយអ្នកនរគ្នាឥឡូវខ្ញុំកំពុងស្ថិតនៅក្នុងខេត្តព្រៃវែងអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើ challenge ជាមួយនឹងបងប្រុសម្នាក់ដែលឈ្មោះថាសៀងហៃអញ្ចឹងអ្នកនរគ្នាពេលចង់ដឹងថា challenge គេអត់អញ្ចឹងឥឡូវខ្ញុំតោះណាចង់ដឹងឥឡូវខ្ញុំជប់គាត់ធ្វើឲ្យចូលក្នុងវីដេអូចឹងឥឡូវ1 2 3 OK សួស្តីបងប្អូនអរគ្នាខ្ញុំសៀងហៃ បាទឥឡូវថ្ងៃហ្នឹងខ្ញុំមាន challenge ឲ្យគាត់លេងបើចង់ដឹង challenge គេអត់ ចង់ដឹងចង់ដឹងចង់ដឹង OK OK អញ្ចឹងថ្ងៃហ្នឹងខ្ញុំឲ្យលុយបងឯង5000ធ្វើម៉េចទៅទិញរបស់អីញ៉ាំទៅទិញអីក៏បានដែរធ្វើម៉េចឲ្យបាន6មុខ មិនបាន6មុខ ហ្នឹងហើយ6មុខ បាន6មុខ ហ្នឹងហើយហ្នឹងហើយ OK ខ្ញុំនឹងសាកល្បង ហ្នឹងហើយ challenge ហ្នឹងប៉ុន្តែខ្ញុំគិតថាវាអត់ងាយស្រួលណាបងឯងចង់និយាយថាចេះ challenge ហ្នឹងបើសិនជាបងឯងចាញ់ណាបងឯងត្រូវទៅសុំ Facebook នារីណាម្នាក់ក៏បានដែរសំខាន់ឲ្យទៅបាន វ៉ាវ ហ៊ានអត់ហ៊ានអត់ OK ហ៊ានហ៊ានហ៊ាន បងឯងយកទៅ start game ណាបង OK គេឥឡូវខ្ញុំនៅចាំបងឯងនៅហ្នឹងណា OK បើបងឯងជោគជ័យ OK យើងទៅផ្ទះវិញទាំងអស់គ្នា OK let's តែបង go ឯងអត់ជោគជ័យទេ OK តាមគោលការណ៍របស់យើង OK goodbye បង good luck good luck បង good luck ចាំអីបងចាំអីបង OK bye បង ឥឡូវខ្ញុំឃើញមួយនេះគ្នាអីអីអីប្រហិតមិនកាមែនហត់មិនកា1000 OK ឥឡូវខ្ញុំធ្វើវីដេអូអីអឺអឺ1000ទាំងអស់មែនមាន500អត់អើយក500មកជីកា OK អឺអីអីមកលក់នឹងយូរនេះ ទៅមកដែរ ទៅមកអ្នកលក់ថ្មីមែនអូលក់ដាច់អត់អី ចា OK ឥឡូវនេះគាត់ធ្វើការលក់ប្រហិតចំនួនមួយចង្កាក់500ឲ្យខ្ញុំដែលជាមុខម្ហូបទី1ដែលខ្ញុំត្រូវធ្វើ challenge 6មុខហ្នឹងឥឡូវ OK អរគុណច្រើនអាប់លុយ500អ្នកគ្នាអរគុណអ៊ីអរគុណតោះ let's go អីឥឡូវឥឡូវឥឡូវយើងសួរមុខទៀតអីអីសួស្ដីខ្ញុំមុនមានជួបគ្នា ចាជួបតា ជួបគ្នាទៀតឥឡូវនេះខ្ញុំខ្ញុំខ្ញុំ challenge ស្តៀងនឹងដដែលទៀតហើយអឺឥឡូវ OK ឲ្យស្លាប់មន់1000តែ1000នេះ គេនឹង challenge នេះប្លែកហើយខ្ញុំមុនអត់បានសភាគាត់តែថ្ងៃហ្នឹងយើងសភាគាត់ហ្មងអឺអីមិនដូរទីតាំងចឹង ដូអូនដូ ទីតាំងត្រូវដូររហូតចឹងហ្មង មិនទេមិនមិនឲ្យលើណាក្មួយណា OK OK អូឲ្យលឿនណាស់នេះ shout out តូបរបស់គាត់មើលតូបរបស់គាត់ឲ្យគាត់ក្បាលវងមូអ្នកគ្នាអាចមើលមកគាត់បានអឺអីគិតថាលក់1000ចំណេញអត់ អូយអីណាទៅ OK អើយ1000ចំណេញអើយឥឡូវគាត់មកធ្វើការដាក់ឲ្យយើង មានក្មួយបានតិចតិចតិច ឥឡូវ OK អរគុណជួបគ្នាម្ដងទៀតអីឥឡូវគាត់អាប់លុយឲ្យយើងសិនអរគុណអីជិះពលដាច់តោះ OK សួស្តីបងប្អូនអរគ្នាឥឡូវនេះយើងចូលមកដល់អឺរបស់ញ៉ាំទី3 OK ឥឡូវខ្ញុំខ្ញុំខ្ញុំស្រឡឹងឃើញទឹកអំពៅស្ដីពូអឺទឹកអំពៅមួយកែវបានថតវីដេអូបានអត់ បាន ធ្វើវីដេអូផេ OK អឺទឹកអំពៅមួយកែវបាន បង5 1500 1000បានអត់ បាន បានបាន OK អ្នកនេះឆាត់ដល់ស្លាញ់របស់គាត់ទៅទៀតអី OK ពូឥឡូវដាក់ខ្ញុំ1000មក OK អូនេះ Come here អ1000មែននេះអរគុណឥឡូវអត់មើលទីតាំងគាត់ផងអរគុណអរគុណច្រើន OK ឥឡូវ3មុខអីឥឡូវយើងចូលទៅដល់មុខទី4តោះ let's go OK សួស្តីអ្នកគ្នាឥឡូវយើងមក OK កន្លែងឈ្នះហើយអឺអីអីនំនំនេះមកចាំបាននេះមកចាំបានអត់500 OK ទី4អើក្រែមម្ដងបានយកក្រែមម្ដងទៀត OK អ្នកនេះខ្ញុំមិនដឹកស្មានតែខ្លួនឯងរកឃើញសំណាងបែបហ្នឹងឯង OK ក្រែមម្ដងនំមួយអឺខុសគ្នាណាអ1000ឥឡូវខ្ញុំយកយកមកមុខទៀតមុខទៀតខ្ញុំយកអឺ OK OK ឥឡូវយកនំនេះបំ OK 6មុខ OK អ្នកគ្នា challenge យើងគឺត្រូវបាន complete អីរាប់ឲ្យហើយ1 2 3 4 5 6មុខទេ OK អ្នកគ្នាឥឡូវយើងយករបស់របរ6មុខនេះទៅជួបលៀងហាទាំងអស់គ្នាចង់និយាយថាស៊ីហៃខ្លាំងខ្លាំងអត់អូ complete challenge មួយយ៉ាង easy មកអ្នកគ្នាបាទអេសួស្តី bro បាទ អឺឥឡូវ challenge របស់ខ្ញុំគឺបាន complete ហើយខ្ញុំអត់ fail នោះទេ ឥឡូវអត់ទេដើម្បីបញ្ជាក់លក្ខខណ្ឌរបស់យើងឥឡូវយើងរាប់បូកគាត់សិនតែគ្រប់6មុខមែនអត់ OK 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 តែឥឡូវបងឯងអាចអាចខ្ញុំកាន់ម្ដងមួយបានអត់ OK កាន់បាន តើឥឡូវខ្ញុំយកម្ដងមួយគេឥឡូវគាត់យកនំបានមួយ OK គេ2 2អូក្រែម ក្រែម 3បាត់ 3 4 ទាំង អឺទាំង5ហើយ ស្លាប់មន់ ទាំង 6 6 OK អញ្ចឹងអឺ challenge បងគាត់ឲ្យខ្ញុំដាក់ឲ្យគាត់ធ្វើហ្នឹងគឺឥឡូវបាន complete ជោគជ័យ100%អញ្ចឹងលក្ខខណ្ឌយើង គឺអត់អីទេយើងអាចទៅផ្ទះវិញអ្នកគ្នាមែនអត់បង? Okay. អញ្ចឹង okay អញ្ចឹង goodbye អ្នកគ្នាវីដេអូនេះក៏មានតែប៉ុណ្្នឹង see you ជួបគ្នាលើកក្រោយ bye bye. Bye.